ៅប្រមាណជាឆ្នាំ750មុនគ្រិស្តសករាជហោរារបស់ព្រះជាម្ចាស់ម្នាក់ឈ្មោះអេសាយបានទាយដោយព្រះវិញ្ញាណបរិសុទ្ធថាដូច្នេះព្រះជាម្ចាស់នឹងប្រទានទីសម្គាល់មួយមកអ្នករាល់គ្នាដោយព្រះអង្គទ្រង់មើលនាងព្រហ្មចារីនឹងមានគភ៌ប្រសូតបានបុត្រាមួយហើយនឹងឲ្យព្រះនាមថាអេម៉ាញូអែលឯការគ្រប់គ្រងនឹងនៅលើស្មារបស់បុត្រនោះហើយគេហៅព្រះនាមទ្រង់ថាព្រះដ៏ជួយកំណត់យ៉ាងអស្ចារ្យព្រះដ៏មានចេស្តាព្រះវរបិតាដ៏គង់នៅអស់កលនិងជាអម្ចាស់នៃមេត្រីភាព